កម្មវិធីរដ្ឋបាលស្វាយរបស់យើងបានឈានចូលមកដល់វគ្គនេះគឺជាវគ្គទី4ហើយវគ្គចុងក្រោយហើយបាទយប់ជ្រៅបន្តិចក៏ពិតមែនប៉ុន្តែជាបងអែមនៅក្នុងរាត្រីថ្ងៃអាទិត្យនេះសង្ឃឹមថាលោកតាលោកយាយពុកម៉ែពុកមីងបងប្អូនទាំងអស់នឹងបានទទួលអារម្មណ៍ធូរស្បើយហើយពេលដែលចូលសម្រានទៅលងលក់ស្កប់ស្កល់មានកម្លាំងគ្រប់គ្រាន់ស្អែកបំពេញការងាររៀងៗខ្លួនបាទចានេះគឺជាពេលវេលាមួយដែលយើងត្រូវលាគ្នាសិនអាកាសក្រៅសំស្របនោះយើងនឹងធ្វើការអញ្ជើញដល់អ្នកមីងក៏ដូចជាបងប្រុសចូលរួមជាសាច់ជាថ្មីម្ដងទៀតណាបងណាបាទបាទអរគុណចាមើលទៅអ្នកមីងលើក្រោយអាចនាំលោកពូមកបានទេចូលរួមលើថាតាតាមកអញ្ចឹងចាឥឡូវពងចង់សួរថាម៉េចទៅម៉េចមិនអញ្ជើញឲ្យពូពិបាកមកណាមកធ្វើម៉េចបោះឈើច្រត់អញ្ចឹងចូលមកដល់អង្គុយទៅអត់អីទេអ្នកមីងអញ្ចឹងហើយបានគេមានពាក្យគេថាម៉េចគេថាមនុស្សយើងមាន3ដំណាក់កាលនោះអីថាដំណាក់កាលទី1ដើរជើង4ដំណាក់កាលទី2ដើរជើង2ដំណាក់កាលចុងក្រោយជាដំណាក់កាលទី3គឺដើរជើង3ឥឡូវដល់ដំណាក់កាលដែរជាអត់រួចទេចា៎បាទហើយអ្នកដែលទៅដល់អាដំណាក់កាលទី3ដើរជើង3ហ្នឹងគឺល្អមែនទែនណាបាទងាយណាស់ដល់បានដើរជើង3បាទខ្លះគ្នាអាយុទៅ20ជើង3ដែរនោះអានោះ exception វាមានករណីលើកលែងជិះកាត់ដើមផ្លែផ្លែលើលោកគ្រូមុនដើរជើង4វិញប្រសាចេះថាឲ្យដើរដល់ជើង3ល្អផុតលេខល្អផុតលេខគ្នាទៅជើង20សោះល្អផុតលេខចាចាយាយមិនវិញចោះជើង3ណាខ្លះគឺបានជើង3ទេអាយុ8ក៏គ្មានជើង3គាត់នៅធ្វើកន្ទែលទាំងណាអើយបងឥឡូវយើងបាយគ្នាហើយបាទអ្នកត្បូងឃុំអ្នកស្វាយរៀងតោះអ្នកត្បូងឃុំមានអីផ្ដាំផ្ញើទៅបងប្អូនយើងបាទសាច់ញាតិមិត្តភ័ក្តិបាទខ្ញុំសូមជាត្បូងខ្ញុំសូមថ្លែងអំណរគុណដល់លោកជំទាវអគ្គនាយកបច្ចុនិងទូទួលបាយយ័ន្តនិងបន្តទៀតសូមថ្លែងអំណរគុណដល់បងប្អូននិងមិត្តភ័ក្តិទាំងអស់ដែលស្គាល់ខ្ញុំសូមស្ដាប់បទចម្រៀងជាការកំសាន្តនឹងសូមជូនពរឲ្យអ្នកម្ដាយខ្ញុំជួបតែសេចក្តីសុខសេចក្តីចម្រើនព្រមទាំងអរគុណលោកគ្រូភ្លេងទាំងអស់បាទជូនពរឲ្យលោកគ្រូដល់ស៊ីមានបានសុខភាពល្អទៅទីចិត្តទីឆ្ងាយឈ្នះមានសត្រូវទាំងអស់បាទជាពិសេសអរគុណដល់បងពិធីករនិងពិធីការនេះផងសូមជូនពរឲ្យបងទៅទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខសេចក្តីចម្រើនជារៀងរហូតទៅបាទសាធុសាធុដូចគ្នាណាបងណាបាទបាទបាទអរគុណបាទចាហើយអ្នកមីងចាសូមជ័យអ្នកមីងមានមតិមុនលាខ្ញុំសូមអរគុណដល់ទូទោះពោបាយ័នដែលបានជួយនាងខ្ញុំមកក្នុងថ្ងៃនេះចាជាកិត្តិយសណាចាខ្ញុំសូមអរគុណនិងសូមជូនពរសូមឲ្យទូទោះពោបាយ័នមានដំណើរការរីកចម្រើនយ៉ាងលូតលាស់ឆាប់រហ័សជាងពីពេលមុនទៀតចានិងមានអ្នកត្រាំត្រោយ៉ាងកោះកកោះកគាំទ្រមែនត្រង់គាំទ្រយ៉ាងកោះកឯច្រើនជាងនឹងទៀតចានឹងសូមផ្ញើនឹងសូមអរគុណដល់អូនទាំងពីរសិនសិនចានឹងលោកគ្រូទាំងអស់ចានឹងខ្ញុំសូមបទចម្រៀងនេះផ្ញើដល់ប្អូនខ្ញុំឈ្មោះច័ន្ទមករានិងភរិយាគាត់ឈ្មោះច័ន្ទថននៅពោធិ៍ចន្ទងនៅភូមិតណៈនិងក្មួយក្មួយនិងកូននៅនឹងទាំងអស់ចានឹងសូមផ្ញើបទចម្រៀងនេះដល់ប្អូនញាញ់នៅស្វាយរៀងសំឡកដៀងកកោកដៀងចាហើយនឹងភរិយានឹងព្រមទាំងកូនក្មួយនៅនឹងទាំងអស់នឹងជូនពរដល់បងប្អូននៅពញាក្រៃសារចៅសារចដូនមួយអីសូមឲ្យសុខសប្បាយទាំងអស់នឹងទទួលបទចម្រៀងនេះហើយនឹងផាយថ្មទាំងអស់សូមជូនបទចម្រៀងនេះទៅដល់ផាយថ្មផងបងប្អូនផ្ទះខ្ញុំ
្រុំផ្ទះណាមិញណាផែនថ្មណាចាមិញចាហើយអីទៀតចប់ហើយចប់ហើយអីអត់ទាន់ឲ្យទៅណានៅសារចម្រៀងរួមគ្នាបបាត់ជាមួយបងហ៊ុនណោះបាទចានៅបបាត់ទៀតចឹងចានៅបបាត់ឆ្លាស់ឆ្លាស់បបាត់ទៀតនឹកណាស់ហើយអរគុណណាស់ចុងក្រោយនេះសូមផ្ញើសេចក្តីនឹកអលឹកនឹងជូនពរដល់បងរិទ្ធយើងបាទហើយបានឆាប់ជាសះស្បើយផងហើយក៏អរគុណបងមីងដែលបានមកចូលរួមជាមួយនឹងក្រុមការងារយើងខ្ញុំបាទគ្រប់ដឹងគុណអរគុណណាបងបាទអរគុណអរគុណទៅដល់បងឌីណាដែរចានិយាយទៅឆ្លងកាត់មតនៈមតនៈពេលមានសមាជិកចូលយើងក៏សប្បាយរីករាយដល់ពេលគាត់អត់មកអវត្តមានចឹងនឹកពួកគាត់ចឹងទៅចាគាត់មានភារកិច្ចរបស់គាត់ផងចឹងអាចនេះយើងចេះនិយាយចឹងយើងជួយគ្នាណាដែលសារខាងបាសយើងនឹងគាត់អត់ទាន់ជាគាត់នៅឈឺឥឡូវខ្ញុំទៅសួរសុខទុក្ខទៅដៃគាត់អីគាត់ដើរបានលេងប្រើចឹងហ៎លេងប្រើជើង3ដូចធាណាឥឡូវផុតអាជើង3ហើយឥឡូវដល់ជើង2ប៉ុន្តែដៃគាត់នេះគាត់ថាអត់ទាន់រស់រវើកអញកលាស់បានប៉ុន្តែចុចហ្គីតាវាអត់ទាន់ធ្ងន់ចាវាថាចុចទៅអត់ទាន់មានកម្លាំងដៃចាថាងប្រហែលជា4 10ថ្ងៃទៀតអីអាចទៅអញ្ចឹងបានអរគុណដល់ប្អូនមីងក៏ដល់ប្អូនឌីណាដល់សិតជួយសហការក្រុមការងារយើងនឹងពេលដែលយើងខ្វះខាតអីគឺមកជួយប៉ុន្តែយើងក៏បានជួយអំធំយថាវិការដែរណាមិនពឹងទៅទីទេមីងតិចថាបងហៅមកទេអត់អីណាជូនអីថាវិការជូននិយាយការពិតទៅចានឹងអានេះយើងមានទៅមានមកចាត្រូវហើយនឹងហើយក៏មុនបញ្ចប់ខ្ញុំក៏ឆ្លៀតពេលទទួលយ៉ាងរីករាយចំពោះsponsor ឧបត្ថម្ភកម្មវិធីណាដែលបានជួយជាឧបត្ថម្ភដល់សម្លៀកបំពាក់ឯងដល់ខាអាវឯណាដល់ក្រុមភ្លេងយើងខ្ញុំរងចាំទទួលយ៉ាងរីករាយសូមជួយគេរួមមានបងប្អូនណា sponsor ឥឡូវអាវកាន់តែធំចាស់តិចហើយនឹងគេរួមយើងលោកគ្រូឯងចេះទៅយើងសុំគេហ្មងតែយើងកុំធ្វើអីរឹកអីណាយើងរីករាយនឹងចាំទទួលឥឡូវតែចេះទៅថាសូមអំពាវនាវដល់សប្បុរសជនទាំងអស់ដែលមានចិត្តសប្បុរសធម៌សូមជួយផ្ដល់ជាការឧបត្ថម្ភដល់អាវដល់លោកគ្រូទាំង8រូបព្រោះចាស់ហើយបើកាលពីប្រហែលឆ្នាំមុនលោកអ៊ំលោកយាយខាងខាងនេះម្ដាយអាដាមផៃវុនឈឿនខាងឥឡូវរដ្ឋលេខាធិការក្រសួងបរិស្ថានផ្ញើមកផ្លេចផ្ដាំផ្ញើទៅអាដាមផៃវុនឈឿនផងថ្ងៃលើកក្រោយនេះបើសិនបាច់ម៉ាក់យាយក៏បានដែរអាដាមអបធម្មផ្ទាល់ហ្មងអត់អីទេពូកូនចិត្តក៏បានកូនចិត្តខាងស្នងការរងខេត្តកដាលចាកូនចិត្តជួយអបធម្មក៏បានដែរដល់វងតន្ត្រីយើងឪរងចាំទទួលឲ្យរីរាយគេថាកុំនិយាយដោយសូលីកាថាសុំសពបោះសុំសពបរោះជន់ជួយអីណាធ្វើដូចយើងរលុយកាត់អាវបានវាមិនមែនទេកុំតែចង់ឲ្យជួយយើងសុំគេយើងដាក់ខ្លួនទៅជួយ sponsor គ្នាទាំងអស់ទៅយើងបានចូលក្នុងកម្មវិធីយើងជួយអបធម្មទាំងអស់គ្នាទេបាទអរគុណអត់អីទេពូក្មួយអាសាជួបលោកពូផៃប៊ុនឈឿនបាទក្មួយមានការងារប្រជុំមួយគាត់ញឹកថ្ងៃមុននោះជួបគាត់អូគាត់ស្រឡាញ់ណាស់បាទហើយចាំក្មួយពំនោមពាកបបពូតែមើលសัตว์អីណាបាទហើយភាសាយើងនិយាយបាទចេះអាដាមផៃប៊ុនឈឿនក៏សិតមិត្តភក្តិតាំងពីណោតាំងពីថ្មៅតាំងតខ្មៅតាំងពី79ឯណាតាំងពីជំនាន់គាត់នៅជានៅប្រធានកាល័យអីធម្មតាឥឡូវគាត់ឡើងអញ្ចឹងទៅហើយបែកគ្នាទៅដល់ហើយកូនកូនចេះនៅនឹកឃើញរាប់អានគ្នាទៅតាមរយៈ Facebook ឲ្យដល់អញ្ចឹងម៉ាក់យាយគាត់លើកមុនគាត់ឧបត្ថម្ភអាវពណ៌កបោយើងហ្នឹងហើយឥឡូវសង្ឃឹមទៀតចោះចឹងអត់អីទេចប់នេះយើង selfie មកប៉ោះជុំគ្នាហើយចាំមួយភួយ WhatsApp ទៅគាត់មួយតាក់ទងមួយគាត់តាម WhatsApp ទេលោកពូបាទអរគុណច
ចាអរគុណណាស់អរលោកលស្រីនិងកញ្ញាប្រិយមិត្តទូរទស្សនិកជនទាំងអស់ដែលបានតាមដាននៅក្នុងកម្មវិធីរាត្រីប៉ាស្វាយរបស់យើងយ៉ាងយកចិត្តទុកដាក់តាំងពីដើមរហូតមកដល់ពេលបញ្ចប់នេះអរគុណដល់អ្នកដែលបានចូលរួមឧបត្ថម្ភនៅក្នុងកម្មវិធីយើងហើយយើងសន្យាថានឹងវិលត្រឡប់មកជួបលោកអ្នកសាជាថ្មីតាមពេលវេលានឹងម៉ោងដដែលនៅសប្តាហ៍ក្រោយទៀតចាសសូមអញ្ជើញទស្សនានៅបទចម្រៀងរួមមួយបទចុងក្រោយនៅក្នុងកម្មវិធីយើងរាត្រីសួស្តីគ្រប់ក្រុមគ្រួសារYeah.